ដើម្បីបូកពភាគយើងត្រូវមើលថាភាគបែងនេះដូចគ្នាហើយបើភាគបែងដូចគ្នាភាគយកបូកភាគយកភាគបែងសល់ទុកនៅឡើយវិញយើងអាចសរសេរបានថាចាអ្នកទាំងអស់គ្នាចេះបូកភាគអត់ថ្ងៃនេះយើងរៀនអំពីការបូកប្រភាគថ្ងៃនេះយើងរៀនអំពីវិធីវិធីបូកប្រភាគជាងនេះយើងរៀនពីវិធីបូកភាគតោះឥឡូវឧទាហរណ៍ភាគទី1ដល់2លើ3បូក3លើ3អានេះគេហៅថាភាគបែងដូចគ្នាអញ្ចឹងកាលណាភាគបែងដូចគ្នាអញ្ចឹងស្រួលទេដើម្បីបូកភាគយើងត្រូវមើលថាភាគបែងនេះដូចគ្នាហើយបើភាគបែងដូចគ្នាភាគយកបូកភាគយកភាគបែងសល់ទុកនៅឡើយវិញយើងអាចសរសេរបានថាភាគបែងដូចគ្នាយើងសរសេរ3ចូលរួមតមកយើងសរសេរ2ញ៉ាំបូកនេះយើងសរសេរដែរ3អញ្ចឹងពេលយើងធ្វើចម្លើយបាន2បូក3បាន5លើ3ចម្លើយបើសិនមកភាគនឹងសម្រួលបានយើងសម្រួលបើភាគនឹងសម្រួលមិនបានទេគឺចម្លើយបានប៉ុណ្ណាស្រួលទេការបូកភាគហើយយើងមកឧទាហរណ៍ទី2ឧទាហរណ៍ទី2ចំពោះប្រភេទឧទាហរណ៍ប្រភេទ2លើ4បូក2លើ3ស្មើនេះកន្លែងមើលទៀតតើប្រភេទហ្នឹងគេបែងដូចគ្នាអត់នេះភាគបែង4នេះភាគបែង3អញ្ចឹងភាគបែងហ្នឹងអត់ដូចគ្នាអញ្ចឹងយើងត្រូវការរកភាគបែងរួមយើងរកភាគបែងរួមយ៉ាងម៉េចយើងគុណមើលតើយើងគុណនឹងប្រមាណត្រូវអានេះស្មើនឹងនេះស្មើគ្នាអញ្ចឹងយើងថាឲ្យភាគបែងរួមគុណគ្នាមកយកពីរគុណនឹងមកវាស្រួលលឺអញ្ចឹងយើងសេភាគទី1បាន2 2នេះលើ4អញ្ចឹង4អានេះខ្វះ3នេះអញ្ចឹងគុណនឹង3កាលណាអាក្រោមគុណ3ឥឡូវយើងគុណ3ណាបូកសម្រាប់បូកនេះយើងសេដែរតោះភាគទី2ទី2យើងសេ2នៅលើ3គុណគុណណាអានេះគុណគុណមិនបានស្មើគ្នាគុណដល់នេះត្រឡប់វិញទៀត4ចឹងឥឡូវគុណ4ជាងយ៉ាងម៉េចស្មើស្មើតទៀតពី3ដងមក6 4 3ដងមក12បូក1ដែរតោះមកនេះពី4ដងនេះ3 4ដង12ចឹងគេបែង12ដូចគ្នាណាដូចគ្នាអញ្ចឹងបើដូចគ្នាហើយចូលលក្ខខណ្ឌនេះទី1ឧទាហរណ៍ទី1នេះអញ្ចឹងមកភាពបែងរួមដូចគ្នាហើយយើងអាចបានសេភាពបែងរួម12តោះមកយើងយក6បូក8ទៅនេះយើងយក2បូក8យើងយក6បូកនឹង8ស្មើ1បូក8បានបាន14 14នៅលើ12តោះហើយភាគនេះសម្រួលបានអត់ហើយយើងបាន6បូក8 14នៅលើ12ភាគនេះសម្រួលបានអត់បាទទីបែងនេះភាគនេះគូ14គូអានេះក៏គូអញ្ចឹងសាច់ចែក2នេះចែក2មកចែកវា2ចឹងអានេះចែកវា2បានមក14ចែក2បាន7 7ចែក2បាន6ចឹងភាគនេះចម្លង7លើ7លើ6ហេចឹងឥឡូវនិយាយតាមហើយពភាគដើម្បីបូកពភាគលុះត្រាតែភាគបែងដូចគ្នាឲ្យភាគបែងដូចគ្នាទើបយើងបូកចូលគ្នាបានហើយភាគបែងដូចគ្នាហើយយើងពីយកបូកពីយកភាគបែងហ្នឹងអញ្ចឹងលក្ខណៈលំហាត់ហ្នឹងគឺមាន2ទី1ភាគបែងដូចគ្នាហើយទី1ទៀតភាគបែងខុសគ្នារបៀបបូកពភាគដែលមានភាគបែងដូចគ្នាគឺយើងគ្រាន់តែយកភាគយកយកភាគយកបូកជាមួយភាគយកហើយភាគបែងយើងដាក់ក្រោមនឹងដែរ ក្សាទុកនៅបានតោះមកយើងបូកពីយើងនឹងពីយើងមកព្រោះសំបើប្រភេទនឹងសម្រួលបានវាសម្រួលបើប្រភេទនឹងសម្រួលបានទេគឺយើងអត់សម្រួលទេលក្ខណៈទី2បើសិនបើប្រភេទនឹងអត់ស្មើគ្នាទោះប្រភេទនឹងបូក2 3តង់មកដល់បើសិនជាវាអត់ស្មើគ្នាគឺបែរនេះ4បែរនេះ3យើងធ្វើម៉េចតម្រូវគឺបែរឲ្យវាស្មើគ្នាធ្វើម៉េចតម្រូវគឺបែរឲ្យវាស្មើគ្នាដែរអញ្ចឹងអានេះដោយសារលេខវាតិចលេខ4ហើយនិងលេខ3អញ្ចឹងគ្មានអីក្រៅពី4គុណនឹង3ហើយ3គុណនឹង4ត្រឡប់ទៅវិញ3 4ដល់12អញ្ចឹងយើងយកពីបែរ12អញ្ចឹង2នេះ2លើ4នេះយើងសរសេរ2លើ4មកហើយគុណនឹង3នេះ3 4ដល់យើងដល់12ណាអញ្ចឹងអាក្រោមនេះគុណនឹង3អាលើនេះក៏គុណនឹង3ដែរតោះមកញ៉ាំមកយើងដល់ដែរប្រភេទទី2ប្រភេទទី2យើង2លើ3 2លើ3យើង3នេះគុណ3គុណនឹង4 3គុណនឹង4អា2អញ្ចឹងអាក្រោមគុណនឹង4អាលើក៏គុណនឹង4ដែរតើមកយើងស្មើទៅទៀតនេះ6 2 6 2 3ដង6 4 3ដង12នេះសេបាន12បូក2 4ដង8នេះ3 4ដង12អញ្ចឹងយើងមកកណ្ដាលនេះនេះយើងចូលលក្ខខណ្ឌលំហាត់ទី1ចូលដល់លំហាត់ទី1បាទធ្វើបាយវាដូចដូចគ្នាធ្វើបាយ12ធ្វើបាយ12វាមិនខុសពីនេះធ្វើបាយ3និងធ្វើបាយ3អញ្ចឹងបើណាធ្វើបាយដូចគ្នាហើយយើងទៅសេធ្វើបាយរួមភាគយកបូកយកគ្នាអញ្ចឹងយក9បូក8 1បូក8បាន14 14លើ12ចឹងប្រសិនបើប្រភេទហ្នឹងយើងគិតថាយើងអាចសម្រួលបានយើងត្រូវតែសម្រួលចិត្តអាចខាតគឺត្រូវតែសម្រួលប្រភេទអូខេឥឡូវយើងមើល4 4ចំនួនប្រគូ2 2គឺ12គឺចំនួនប្រគូអញ្ចឹងយើងសម្រួលនឹង2លើបាទអូលក្ខណៈមើលចំនួនគុតគូលេខខាងចុងរបស់វាមានលេខ0 2 4 6 8ឲ្យតែលេខខាងចុងមាន0 2 4 6 8លេខទាំងអស់ហ្នឹងត្រូវចែកដាច់ហ្នឹងចែកដាច់នឹង2អញ្ចឹងឲ្យតែខាងចុងមានលេខនេះចឹងនេះមានលេខ4លេខ4ចូលដល់គុតគូមានកត2 2ចឹងគុតគូអញ្ចឹង14ហើយ12ហ្នឹងដឹងតែចែកដែរនឹង2ហ្នឹងអញ្ចឹងចែកនឹង2ចែក2តាម7 7 2ដល់14អូខេ12 6 2ដល់12ចឹងអានេះសេះអានេះគូចឹងអត់មានណាចែកដាច់ទេចឹងចម្លើយវាប្រមាណអូខេឥឡូវដាក់លំហាត់មួយចាំខមមិននៅខាងក្រោមវីដេអូនេះទៅលំហាត់ទី3ដាក់2លំហាត់បាទសេ5លើ2បូក2លើ2បាទលំហាត់ទី3ស្មើ200ចម្លើយទៀតណាទី3ស្មើក្នុងខមមិនខាងក្រោមវីដេអូណាហើយលំហាត់ទី4បែងខុសគ្នាវិញ3លើ5បូក2លើ3អូខេកុំភ្លេចខមមិនចម្លើយនៅខាងក្រោមនេះអូខេអរគុណវីដេអូនេះចាប់តែប៉ុណ្ណេះបើមានចម្ងល់អីអាចខមមិនសួរតាមក្រោមវីដេអូនេះចាប់ទៅបាយបាយ។